ើមានអ្នកគេខ្លះដែលចង់រៀនជំនាញផ្នែកខាងវិភាគទិន្នន័យឬមួយក៏ data analytics ហ្នឹងប៉ុន្តែអត់ដឹងថារៀនពីអីធ្វើការអីដើម្បីអីបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងចម្លើយតោះយើងទៅមើលវីដេអូនេះទាំងអស់គ្នាសូមបញ្ជាក់ផងដែរថាអីដែលខ្ញុំលើកមកនិយាយថ្ងៃនេះគឺបានចម្លើយមកពីសាស្ត្រាចារ្យក៏ដូចជាបងប្អូននៅសាកលវិទ្យាល័យអាមេរិកភ្នំពេញ American University of Phnom Penh ផ្ទាល់តែម្ដងរួមជាមួយនឹងការស្រាវជ្រាវមួយចំនួនផងដែរហើយឥឡូវយើងនឹងទៅមើលសំណួរចម្លើយខ្លីខ្លឹមទាំង12តាក់ទងជាមួយនឹងជំនាញ Data Analytics ឬមួយក៏វិភាគទិន្នន័យនឹងទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងវីដេអូមួយនេះគឺសម្រាប់អ្នកទាំងអស់គ្នាតែម្ដងតើជំនាញ Data Analytics គឺជាជំនាញដែលសិក្សាពីអ្វីជំនាញ data analytics នឹងគឺជាជំនាញដែលសិក្សាតាក់ទងជាមួយនឹងការវិភាគទិន្នន័យការវិភាគស្ថិតិការចម្រាញ់យកទិន្នន័យ data mining visualization technique ការរៀនពីម៉ាស៊ីននិងការគ្រប់គ្រងមូលដ្ឋានទិន្នន័យសម្រាប់ការទាញយកការយល់ដឹងអំពីទិន្នន័យតើមានតម្រូវការអ្វីខ្លះសម្រាប់អ្នកដែលចង់រៀនជំនាញ data analytics ឬតើសិស្សបែបណាដែលស័ក្តិសមនឹងជំនាញនេះសិស្សនិស្សិតដែលស័ក្តិសមនៅក្នុងការរៀនជំនាញ Data Analytics ហ្នឹងគឺអាចថាជាសិស្សនិស្សិតដែលគាត់ចូលចិត្តការវិភាគខ្លាំងឬមួយក៏គាត់ចូលចិត្តការសរសេរនៅក្នុង Python ស្គាល់ពីវិធីសាស្ត្របែប Statistical Method ហ្នឹងឬមួយក៏មានគំនិតនៅក្នុងការទទួលស្គាល់ការរិះគន់បែបជា Critical Thinking ព្រមជាមួយនឹងការយកចិត្តទុកដាក់ទៅលើព័ត៌មានលម្អិតលម្អិតរបៀបថា Attention to Detail តើជំនាញ Data Analytics ត្រូវសិក្សារយៈពេលប៉ុន្មានឆ្នាំតើនៅ AUPP ជំនាញនេះមាន Dual Degree ដែរឬទេហើយទទួលបានសញ្ញាបត្រពីសាលាណាខ្លះបរិញ្ញាបត្រវិទ្យាសាស្ត្រផ្នែកខាងវិភាគទិន្នន័យឬមួយក៏ Bachelor of Science in Data Analytics នៅសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP នឹងគឺសិក្សារយៈពេល4ឆ្នាំហើយក៏មាន Dual Degree ផងដែរគឺជាមួយនឹងសាកលវិទ្យាល័យ Fort Hare University តើនិស្សិតដែលរៀនជំនាញ Data Analytics អាចយល់ដឹងពីអ្វីខ្លះនិងយកមកអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃដោយវិធីណាសិស្សនិស្សិតដែលគាត់រៀនជំនាញផ្នែកខាងការវិភាគទិន្នន័យហ្នឹងគឺគាត់អាចយកមកប្រើប្រាស់នៅក្នុងជីវិតប្រចាំថ្ងៃរបស់គាត់បានដោយគាត់អាចប្រើប្រាស់ទៅលើការវិភាគសម្រាប់ខាងហិរញ្ញវត្ថុរបស់គាត់ឬមួយក៏សម្រាប់ខាងសុខភាពព្រមជាមួយនឹងការសម្រេចចិត្តផ្សេងៗរបស់គាត់បានតើមានឱកាសពិសេសអ្វីខ្លះសម្រាប់ជំនាញ Data Analytics បរិញ្ញាបត្រផ្នែកខាងវិភាគទិន្នន័យហ្នឹងគឺមានឱកាសផ្សេងៗជាច្រើនខ្លាំងមែនទែនដល់ឱកាសទាំងអស់ហ្នឹងមានដូចជាការវិភាគអាជីវកម្មវិជាសាស្ត្រទិន្នន័យការប្រឹក្សានិងការស្រាវជ្រាវហើយក៏អាចចូលរួមនៅក្នុងកម្មវិធីអន្តរជាតិដែលរួមបញ្ចូលទាំងកម្មវិធីផ្លាស់ប្ដូរការសិក្សាឬមួយក៏ការសហការជាមួយក្រុមហ៊ុនបែបជាសកលលោកផងដែរតើមានផលវិបាកអ្វីខ្លះនៅពេលរៀនជំនាញ Data Analytics នៅពេលដែលសិស្សនិស្សិតគាត់រៀនជំនាញផ្នែកខាង Data Analytics ឬមួយក៏ខាងការវិភាគទិន្នន័យហ្នឹងគឺគាត់អាចនឹងជួបប្រឈមមុខជាមួយនឹងបញ្ហាពិបាកមួយចំនួនដូចជាការវិភាគទិន្នន័យបែបស្មុគស្មាញ Complex Series of the Statistical Analysis ឬមួយក៏ព្យាយាមនៅក្នុងការតាមដានឲ្យជាប់លាប់ជាមួយនឹងការអភិវឌ្ឍ Technology ឬក៏បច្ចេកវិទ្យាដែលកំពុងតែជឿនលឿនរីកចម្រើនទៅមុខយ៉ាងលឿនខ្លាំងមែនទែននេះពេលឥឡូវហ្នឹងនឹងភាពលំបាកនៅក្នុងការគ្រប់គ្រងសំណុំទិន្នន័យធំៗឬមួយក៏ Large Data Set តើមានដំណោះស្រាយអ្វីខ្លះសម្រាប់ផលវិបាកទាំងនោះដំណោះស្រាយទៅលើបញ្ហាវិបាកទាំងអស់នេះគឺអាចមានដូចជាការអនុវត្តផ្ទាល់តាមរយៈការធ្វើ internship ឬមួយក៏ការហ្វឹកហាត់ការងារឬមួយក៏ការសិក្សារៀនសូត្រជុំគ្នាជាដើមតើបញ្ហាភាសាអាចជាបញ្ហាមួយសម្រាប់អ្នករៀនជំនាញ data analytics ដែរឬទេបើនិយាយពីបញ្ហាភាសាវិញអាចថាជាបញ្ហាមួយដែរសម្រាប់អ្នកដែលគាត់ចង់រៀនជំនាញផ្នែកខាង data analytics ក៏ប៉ុន្តែប្រសិនជាសិស្សនិស្សិតដែលគាត់ចង់ទៅរៀនបញ្ញាបត្រនៅសាកលវិទ្យាល័យអាមេរិកភ្នំពេញក៏ប៉ុន្តែកម្រិតភាសាអង់គ្លេសរបស់គាត់នៅមានកំណត់គឺគាត់អាចសិក្សារៀនសូត្រថ្នាក់ EPP បានហើយបន្ថែមពីលើនឹងទៀតនៅពេលដែលយើងកំពុងតែសិក្សារៀនសូត្របញ្ញាបត្រទៅលើផ្នែកខាង data analytics នឹងតែម្ដងគឺយើងអាចព្យាយាមអនុវត្តបន្ថែមទៀតទៅលើជំនាញនៃការស្ដាប់ការសរសេរការនិយាយការអានការស្រាវជ្រាវជាដើមរបស់យើងតើបញ្ហាថវិកាអាចជាបញ្ហាមួយសម្រាប់អ្នករៀនជំនាញ data analytics ដែរឬទេ
បើនិយាយទៅដល់ការរៀនជំនាញផ្នែកខាង data analytics ឬមួយក៏ការវិភាគទិន្នន័យនឹងវិញបញ្ហាថាវិការអាចថាជាបញ្ហាមួយដែរពីព្រោះថាយើងត្រូវការប្រើប្រាស់សម្ភារៈសិក្សាដែលល្អហើយបន្ថែមពីលើនឹងទៀតយើងក៏ត្រូវការ computer ដែលមានកម្លាំងខ្លាំងដែរដើម្បីងាយស្រួលនៅក្នុងការវិភាគ data ឬមួយក៏ទិន្នន័យរបស់យើងបានក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏យើងអាចដោះស្រាយនៅបញ្ហានេះបានដោយតាមរយៈការទទួលបានអាហារូបករណ៍ឬមួយក៏ធ្វើការងារក្រៅម៉ោងផ្សេងផ្សេងទៀតដែរហើយអ្វីបានជានៅក្នុងពិភពលោកមានតម្រូវការនិស្សិតដែលរៀនជំនាញ data analyticsបានជានៅក្នុងពិភពលោកយើងនឹងត្រូវការអ្នកដែលគាត់រៀនជំនាញផ្នែកខាង data analytics ឬមួយក៏ផ្នែកខាងវិភាគទិន្នន័យនឹងគឺដោយសារតែពួកគាត់អាចចូលរួមចំណែកនៅក្នុងការជួយតាក់ទងជាមួយនឹងការវិភាគទិន្នន័យហើយអ្វីដែលពិសេសនឹងឥឡូវនេះគឺមាននៅក្រុមហ៊ុនច្រើនដែលគាត់ផ្ដោតទៅលើការប្រើប្រាស់ data ឬមួយក៏ទិន្នន័យនឹងដើម្បីធ្វើការសម្រេចចិត្តណាមួយអញ្ចឹងទៅនៅពេលដែលអ្នកដែលគាត់សិក្សារៀនសូត្រទៅលើផ្នែកខាង data analytics នឹងគឺគាត់អាចចូលរួមចំណែកនៅក្នុងការជួយដោះស្រាយបញ្ហាទាំងអស់នឹងបានតើឪពុកម្ដាយគួរលើកទឹកចិត្តកូនដែលរៀនជំនាញ Data Analytics ដោយវិធីសាស្ត្របែបណាខ្លះដែរមាតាបិតាឬអាណាព្យាបាលដែលមានកូនកូនគាត់រៀនជំនាញផ្នែកខាង Data Analytics ឬមួយក៏ការវិភាគទិន្នន័យហ្នឹងគឺគាត់អាចជួយកូនកូនគាត់បាននៅក្នុងការសិក្សារៀនសូត្រដោយគាត់អាចផ្ដល់ជាសម្ភារៈសិក្សាផ្ដល់ជាធនធានឬមួយក៏មួយវិញទៀតហ្នឹងគឺគាត់ជួយជំរុញលើកទឹកចិត្តកូនកូនរបស់គាត់នៅក្នុងការគិតបែបការវិភាគទិន្នន័យឬក៏ផ្ដល់ជាសិភើមួយចំនួនដើម្បីឲ្យកូនគាត់ហ្នឹងអាចខំប្រឹងសិក្សារៀនសូត្រតទៅជាមួយនឹងជំនាញនេះបានតើបន្ទាប់ពីរៀនជំនាញ Data Analytics រួចតើនិស្សិត AUPP ទៅធ្វើការងារនៅកន្លែងណាខ្លះនិងតំណែងអ្វីបន្ទាប់ពីរៀនជំនាញ Data Analytics ឬមួយក៏ការវិភាគទិន្នន័យនឹងរួចសិស្សនិស្សិតគឺគាត់អាចធ្វើការមួយចំនួនដូចជាអ្នកវិភាគទិន្នន័យ Data Analyst អ្នកវិភាគពាណិជ្ជកម្មឆ្លាតវៃ Business Intelligence Analyst អ្នកវិទ្យាសាស្ត្រទិន្នន័យ Data Scientist អ្នកគ្រប់គ្រងមូលដ្ឋានទិន្នន័យ Database Administrator អ្នកវិភាគបរិមាណ Quantitative Analyst អ្នកវិភាគទីផ្សារ Market Research Analyst រួមជាមួយនឹងវិស្វករទិន្នន័យ Data Engineer ជាដើមសរុបមកវិញខ្ញុំសង្ឃឹមថាសំណួរចម្លើយសំខាន់សំខាន់ទាំង12ខាងលើនេះពីខាងសាកលវិទ្យាល័យអាមេរិកខាងព្រំពេញទាំងសាស្ត្រាចារ្យក៏ដូចជាបងប្អូននៅសាកលវិទ្យាល័យផ្ទាល់រួមជាមួយនឹងការស្រាវជ្រាវផងដែរអាចជួយអ្នកទាំងអស់គ្នានៅក្នុងការសម្រេចចិត្តតាក់ទងជាមួយនឹងការសិក្សារៀនសូត្រផ្នែក Data Analyst ឬមួយក៏ការវិភាគទិន្នន័យនឹងបានហើយបន្ថែមពីលើនឹងទៀតបើសិនជាអ្នកទាំងអស់គ្នានៅតែមានចម្ងល់បន្ថែមទៀតគឺអាច screenshot វីដេអូមួយនេះហើយឆាតចូលទៅក្នុង Facebook Page របស់ American University of Phnom Penh ផ្ទាល់តែម្ដងក៏បានដែរប្រសិនជាបងប្អូនពុកមីងទាំងអស់គ្នាមានមិត្តភ័ក្ដិបងប្អូនកូនក្មួយឬគាត់ចង់រៀនជំនាញផ្នែកខាង Data Analytics ហ្នឹងគឺអ្នកទាំងអស់គ្នាអាច mention ពួកគាត់នៅក្នុង comment ឬមួយក៏ share វីដេអូមួយនេះឬក៏ចែករំលែកវីដេអូមួយនេះជាមួយពួកគាត់បានហើយបន្ថែមពីលើនឹងទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងពីជំនាញអីផ្សេងផ្សេងទៀតអាច comment នៅខាងក្រោមនេះបានផងដែរអរគុណច្រើនដែលបានមើលវីដេអូនេះពីដើមដល់ចប់ចាំជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំម៉ានសាកលវិទ្យាល័យអាមេរិកខាងភ្នំពេញ American University of Phnom Penh គឺមិនត្រឹមតែមានសញ្ញាបត្រអាមេរិករួមបញ្ចូលគ្នា American Degree Combined ទេតែថែមទាំងមាននិស្សិតបញ្ចប់ការសិក្សាដែលមានជំនាញវិជ្ជាជីវៈគ្រប់គ្រាន់ដើម្បីបំពេញការងារទាំងនោះនៅក្នុងទីផ្សារការងារថែមទៀត